នេះខ្ញុំនឹងមកបង្រៀនបងប្អូនពីរបៀបវេលុយពីគណនី ACLIDA ទៅ ACLIDA តនចិត្តអញ្ចឹងបងប្អូនគ្រាន់តែមានគណនី ACLIDA របស់យើង ACLIDA Mobile នៅក្នុងទូរស័ព្ទដៃរបស់យើងមកហើយយើងចុចចូលទៅ ACLIDA Mobile របស់យើងមកហើយយើងចុចយកពាក្យ transfer រួចយើងចុចលេខកូដរបស់យើងមកហើយបន្ទាប់មកយើងយកពាក្យto phone number អញ្ចឹងមានន័យថាយើងវេលុយពីគណនី ACLIDA របស់យើងទៅលេខទូរស័ព្ទហ្នឹងមានន័យថា ACLIDA តនចិត្តរបស់ណាគេម្នាក់អញ្ចឹងព្រោះលេខទូរស័ព្ទហ្នឹងគឺជា ACLIDA តនចិត្តហ្នឹងហើយព្រោះធម្មតា ACLIDA តនចិត្តវាមានលេខទូរស័ព្ទមានកង់លុយខ្មែរនិងកង់ដុល្លារឥឡូវខ្ញុំវេទៅកង់ដុល្លារអញ្ចឹងខ្ញុំវេ$10ហើយកន្លែងនេះគោលបំណងអញ្ចឹងយើងចង់ណូតគោលបំណងយើងវេ$10ហ្នឹងដោយសារអីឬក៏ទិញអីអញ្ចឹងបើយើងអត់ចង់ដាក់ក៏បានដែរវាអត់បញ្ហាអីទេរួចយើងចុចអូខេមកវាជាការស្រេចអញ្ចឹងលុយហ្នឹងបានលោតទៅហើយអញ្ចឹងគ្រាន់តែយើងចុច confirm មកវាលុយហ្នឹងបានលោតចូលទៅកង់របស់គេអូតូហ្មងអញ្ចឹងគ្រាន់តែប៉ុណ្្នឹងជាការស្រេចហើយងាយបំផុតហ្មង